ដំណឹងមកសម្រាប់ប្រិយមិត្តខ្លះហានប្រមួនក៏ដល់ខែបន្ទាមានជ័យយើងនឹងមានកម្មវិធីទេសនាចូលសិក្សាខ្លះហានប្រមួននេះថ្ងៃទី21មក២ខែប្រាំខែឧសភាឆ្នាំ2015ទេសនាចូលសិក្សាខ្លះហានប្រមួនគឺជាកម្មវិធីសិក្សាសាលាស្ដីពីជំនាញទន់និងជំនាញរឹងយើងមានប្រធានបទដូចជាជំនាញក្នុងការនិយាយជាសាធារណៈវិធីសាស្ត្រក្នុងការថតវីដេអូជំនាញក្នុងការប្រើប្រាស់ឌីជីថលដោយសុវត្ថិភាពជំនាញក្នុងការទំនាក់ទំនងនិងជំនាញផ្សេងៗជាច្រើ